បាទសូមជម្រាបសួរទៅដល់លោកគ្រូអ្នកគ្រូនិងបងប្អូននៅក្នុងក្រុម DMT ទាំងអស់ថ្ងៃនេះដែរយើងនឹងចាប់ដើមមគ្គសិក្សាតកតងមុខជំនាញ Digital Marketing បាទតែក៏ដកតើលើ10មគ្គសំខាន់ចឹងយើងចូលមើលតាមងទៅក្នុង website របស់យើងហ្នឹងគឺ Adiscore អ្នកគិតបងមានអត់តតើតនៅវគ្គសិក្សាមួយនេះហើយវគ្គសិក្សាមួយនេះចែកជា10ពិន្ទុនឹងមាន4កម្រិតខ្ញុំសុំពន្យល់មួយវគ្គមួយវគ្គសិនក្នុងមួយវគ្គយើងមាន4សំណួរនិង4 assignment ដែលបានបន្ទប់ពេញប្រហែល8 point ទៅមិននោះត្រូវប្រាយពេលប្រចាំគឺ12ថ្ងៃអញ្ចឹងរៀបទัวសំណួរនឹងទัว assignment គឺ មើលអ្នកខាងនេះយើងឧទាហរណ៍ថាថ្ងៃចាប់ដើមរបស់យើងថ្ងៃ28អញ្ចឹងនៅគ្រូថ្ងៃ28យើងនឹងចាប់ដើមមេរៀនពាក់1មេរៀនទី1ក្នុងមេរៀនទី1ខ្ញុំនឹងធ្វើ Journal BWA ដែលយើងត្រូវរៀននឹងដំណណែនំលើជាវិធីសាស្ត្រហើយជាចុងបញ្ចប់ខ្ញុំនឹងផ្ដល់ឲ្យនៅ Assignment មួយចូលទៅដល់ថ្ងៃទី2 ដូចមកយើងបានកំណត់គឺម៉ោង8:09ថ្ងៃនេះយើងមិនបានធ្វើអីទេខ្ញុំនៅក្នុងក្រុមអ្នកទាំងអស់គ្នាក៏នៅក្នុងក្រុមចាប់បានធ្វើ assignment តែមកលោកគ្រូឬបងៗណាមានពេលទៅនេះគាត់អាចធ្វើមុនក៏គាត់ត្រូវចូលរួមក្នុងនោះដែរព្រោះថាពីម៉ោង8:09គឺជាពេលដែលគាត់ធ្វើ assignment ហើយមានមតិយោបល់ឬក៏សំណួរចោលអាចចោទសួរមកខ្ញុំបានអញ្ចឹង រយៈពេលកំណត់ពី18ដល់មក9នៅថ្ងៃ29គឺ net card ក៏ត្រូវតំណែង assignment របស់គាត់ធ្វើឲ្យចូលទៅក្នុង Telegram ក៏ដូចជាចូលទៅក្នុង Google Classroom ទាំងពីរចំណុចហ្នឹងបាទផុតមក9ខ្ញុំនឹងមិនទទួលទៀតទេហើយក៏ចាប់ទុកតែ0 point បាទមានតែប៉ុណ្្នឹងតក្កតនឹង អំពីវគ្គសិក្សាមួយនេះហើយក៏ឆ្លៀតពេលនេះសូមផ្ដាល់ជបល់ដល់លោកគ្រូអ្នកគ្រូក៏ដូចបងបងក្នុងក្រុមសូមចូលទៅក្នុងមួយនេះ Digital Marketing រួញហើយសូមអានវាទាំងអស់ព្រោះថាតាំងពីលើដល់ចប់នេះគឺជាមូលដ្ឋានគ្រឹះទាំងអស់នៃមួយ Digital Marketing តែម្ដង មានន័យថាខ្ញុំសង្ខេបអ្វីដែលពាក់ព័ន្ធឌីជីថល마កេទីងនិងដំណើរការនិងដំណើររបស់វាក្នុងទីផ្សារនៅទីនេះទាំងអស់ចឹងសង្ឃឹមថាពួកគាត់ទាំងលោកគ្រូលោកគ្រូនិងបងបងក្នុងគ្រុបព្យាយាមយល់នៅស្វែងយល់ពីចំណុចកតាព្រមសំអានេះព្រោះថាវាអាចនឹងចេញសំណួរនៅក្នុង Part 1ឬក៏ពាក្យមួយរបស់នេះនឹងដែរព្រោះថាវាជាមូលដ្ឋានគ្រឹះបាន ចាំគំអរវិញឆ្ងាយនឹងអឺខាត់ទៅវេលខ្ញុំសូមចូលទៅអឺមេរៀនរបស់យើងផ្ទាល់តែម្ដងហើយទៅជិះ Digital Marketing Digital Marketing ទៅបានមកកើតឬក៏គេចាប់ផ្ដើមមកវាមានវត្ថុមានវត្ថុមានភាសាចាប់ពីឆ្នាំ1990មកម្លេះឬក៏ក្រោមនឹងទៅទៀតប៉ុន្តែគេស្គាល់វាក្នុង ឆ្នាំ1999 digital marketing ត្រូវបានគេទៀមទីឲ្យរាប់បញ្ចូលក្នុងប្រវត្តិវាទៅឆ្នាំ1995និងគេស្គាល់ច្រើនក្នុងទលីក្នុងឆ្នាំ2000ហើយឆ្នាំ2010វាចាប់បានពទុះក្នុងគេល្បីឬក៏និយាយថាដាក់បញ្ចូលក្នុងត khu ផ្នែកទាំងអស់ក្នុងក្រុមហ៊ុនឬអង្គភាពដើម្បីដំណើរការល Digital marketing ជាដាច់ខាត ប្រព័ន្ធបណ្ដាញស وشial media Gmail ក្រុមហ៊ុន Yahoo ទ្រដួលទ្រដួលរលំក្រុមហ៊ុនមួយចំនួនមិនអភិវឌ្ឍខ្លួនមិនតាមទៅទៅទ្រដួលរលំនោះឯងតែកมันបានស្វ័យយល់ពី digital marketing នេះឯងការប្រគល់ប្រជែងរបស់គាត់ចាប់ផ្ដើមមានកំសោយគាត់ខ្វះភាពខ្លាំងដើម្បីប្រគល់ប្រជែងដោយគាត់មិនបានត្រឹងថ្លៃនឹងកំឡាំងគូប្រគល់ប្រជែងនៅក្នុងតំបន់របស់គាត់នេះឯងគឺចំណុចមួយដែលយើងមិនអាចមើលរំលង Digital marketing ចាប់បានមានដំណើរការសំខាន់ជាចិត្តស័យឈាមនៃពាណិជ្ជកម្មសរស័យឈាមនៃទីផ្សារក៏ដោយជាចិត្តស័យឈាមនៅក្នុងការធ្វើចរាចរ business Digital marketing គឺជាចំណុចស្នូលមួយដែលចាំបាច់បំផុតក្នុងយុគសម័យទំនើបចាប់ពីឆ្នាំ2010មកហើយអញ្ចឹងមានគន្លឹះឲ្យត្រួសត្រាយ កាភៀមរីបតោតើតើដំណេចាឌីជីថល마កេទីងឥសាវដារបស់វាពីដំណាការរបស់វានឹងភាពខ្លាំងរបស់វាមួយចំដូចឥឡូវយើងចូលទៅដល់ slow ឬ digital marketing បាត់ប្រកាសក្នុងប្រទេសកម្ពុជាយើងតាំងផ្អន់ចារថា digital marketing គឺសំដៅទៅរឿននេះដែរខ្លាំង SEO friend អមអមអូចឹងទៅខ្លាំងគ្រប់គ្រងពេកខ្លាំងគ្រប់គ្រងតនីខ្លាំងគ្រូកាយប្រហែលជាតាក់ទិដ្ឋវិទ្យាជនឬវាទាក់ទីអ្នកទស្សនាអញ្ចឹងទៅនោះគឺ Digital Marketing ដែរប៉ុន្តែនៅក្នុងផ្នែកមួយតែប៉ុណ្ណោះ Digital Marketing ទៅកើតឡើងដោយសារមានធាតុ២សំខាន់ធាតុ២របស់ Digital Marketing យើងសំハវិតាញីនឹងជំនូនឈិតញីគឺ Digital តែឯង digital marketing គឺ marketing នឹងឯងវាមានន័យថាភាពគេហៅថាទុននឹងរឹងអញ្ចឹងវាមានអាចអោតគ្នាបានទេហ្នឹងថា digital marketing គឺ application ខ្លួនពី digital សំតោះ application ខ្លួនពី marketing មកទេអញ្ចឹងដើម្បីចូលទៅដល់ផ្នែកនេះខ្ញុំសូមលើកយកចំណុច snowball មួយឲ្យយល់ដឹងហើយកាត់ទៅច្បាស់ពី digital marketing លើពី blockchain ឬកន្លែងគេកើតថា production ហ្នឹងបាទ sob ផ្នែកជាងខ្ញុំឃើញម character. like ួយចំនួន control ច្រឡំថា approaching គឺជាទីផ្សារ ਛ តបောက်ឬក៏ទីផ្សារពេកចំណេញដូចជាថ្ងៃលក់ live online របស់យីរថ្ងៃលក់ online មួយចំនួនលក់ online ដែលមានខ្សែតាមខ្សែវិធមម៉ូតូហ្នឹងគេថាមាន reference តតគ្នា CP 100អាហ្នឹងគឺជាយុទ្ធសាស្ត្រមួយដែលមានពេញនិយមខ្លាំង ក្នុងឆ្នាំ2016-17នៅថៃហើយក៏បានបំពេញមកផ្នែកយើងរហូតដល់មានអ្នកខ្លះឡើងអុកញ៉ាសង្គ្រុបគ្នាហើយប្រសិទ្ធអស្ចារ្យបើមិននិយាយប៉ះពាល់ដល់គេបន្តងឹងតែវាវាអ្នកខ្លះគាត់ចូលចរំតាម protection protection ហ្នឹងគឺជាទីផ្សារឆៅបောက်មិនមែនទេខ្ញុំសូមបញ្ជាក់ទៅទៅក្នុង protection ទី យើង <Five> ច <pressing ricochipation> ូល <building> យ <point> <purpose> ើងអញ្ចឹងយើងចាប់ដើមចូលទៅដល់ប្រកឈិនលក្ខណៈស្នូលរបស់បច្ចេកវិទ្យាគឺប្រកឈិននឹងឯងវាមានបណ្ណាភិបហ្នឹងហើយវាមានភិបបុយឆ្លាតហ្នឹងហើយវាសូក្រិតមិនផ្លាស់បំណុលមិននំអៀងដូចរិលជាងទេហើយជាការខាងអឺខ្មែរយើងគេថាស្វ័យប្រវត្តកម្មហ្នឹងណាបាទគឺវាវិលឆ្លាតមែនទែនទិដ្ឋទាំងហ្នឹងហើយអាគេអដវតជាច្រើននៅក្នុងឧស្សាហកម្ម ចំណុចមកទាំងនេះគឺកណ្ដាលវិភពលោកទាំងនេះគឺអឺរ៉ុបឬក៏ប្រព័ន្ធការធំធំពិសេសគឺគូកល់ក្រុមគូកល់តែធំជាងគេចំណាយ3000លានដើម្បីដំណើរការប្រព័ន្ធឈីននឹងឯងអញ្ចឹងយើងចូលទៅផ្នែកមួយទៀតតែប្លុកឈីនមានអ្វីខ្លាប្រព័ន្ធឈីនមានដូចជាទិផ្សារមូលធនប្រពៃណីប៉ាត់ឌីជីថលរបស់ធនាគារកតា រ៉េងបេតផលកះដា DC អឺអតសញ្ញាណ digital ឯកោមីទិលធម្មផលក៏ជារ៉េងវិធូអឺពាណិជ្ជកម្មនិងពាណិជ្ជកម្មសកលក្នុងប្រព័ន្ធក្រសួងរដ្ឋបាលនិងវិស័យសាស្ត្រទិន្នាប្រព័ន្ធសុខភាពនិងគ្រប់គ្រងសុខភាពប្រើតែវិជ្ជាសាស្ត្រធនីរ៉ាប់រង ប្រព័ន្ធច្បាប់ប្រព័ន្ធសបខ្សែនឹងកសាងទាំងអស់នេះហៅគឺជា Snow ឬក៏ជា Crush ឬគឺជាបម្លដជាសរសៃឈាមរបស់ប្រព័ន្ធឈិនដែលធ្វើឲ្យប្រឈិនមានវិសាលភាពខ្លាំងមែនតើនៅដល់បច្ចុប្បន្ននេះគឺព្រមមកចោលនៅផ្នែកមួយទៀតដែលហៅថា Bitcoin ឬក៏ហៅថាលុយ Electronic ក៏វារបមកចោលនៅប្រព័ន្ធឈិនដែរទីផ្សារភេហ៊ុនជាច្រើនក៏ក្នុងប្រព័ន្ធឈិនដែរ តើនេះគាត់តែជាការសង្ខេបរបស់ខ្ញុំប៉ុណ្ណោះអញ្ចឹងខ្ញុំនឹងពន្យល់ថាមួយផ្នែកមួយផ្នែកវាមានអីសំខាន់ខ្លះប៉ុន្តែវាច្រើនពេកហើយអញ្ចឹងហើយចាំខ្ញុំឲ្យជាឯកសារដើម្បីមើលខ្លួនឯងវិញព្រោះថាពេលវាលឿនខ្លឡៃឃើញមិនអាចបន្តរំអិលមួយផ្នែកមួយផ្នែកទៅដល់នៅគ្រឿងឯកគ្រឿងក៏ដូចជានេះបងៗក្នុងប្រព័ន្ធហ្នឹងទេខ្ញុំនឹងឲ្យរំអិលមួយផ្នែកមួយផ្នែកថាទិសឯមូលធនហ្នឹងគឺដើមហ្មង មួយបាទ digital ហ្នឹងសង្ខេបណាស់យ៉ាងម៉េចដោយសង្ខេបសង្ខេបឯណាបាទអត់បានពេញពេញទេបាទទៅដល់នៅពេលដែលខ្ញុំបើកវីដេអូនេះខ្ញុំនៅផ្ដល់ជូនតាមក្រុម Telegram តាមដរនេះគឺជាមូលដ្ឋានគ្រឹះហៃនៃ Digital Marketing ដែលខេមចង់វចេះប្រើទីនេះសង្កំថាអឺលោកគ្រូអ្នកគ្រូនិងអ្នកក្នុងក្រុមទាំងអស់ ខ្ជាយយានស្វែងយល់តកតងនឹងចំណេះអស់នឹងហើយបន្តិចទៀតខ្ញុំនឹងតលែក assignment ឬក៏សម្ដួតែពាក់ព័ន្ធនឹងប្រឈមជូនទៅដល់លោកគ្រូអ្នកគ្រូនៅទីនេះផងដែរហើយសម្ដួទាំងអស់នោះខ្ញុំមកหาបន្តិចថាគឺពាក់ព័ន្ធនឹងប្រទេសកម្ពុជាតែប្រទេសកម្ពុជាយើងប្រាប្រឈមដល់កម្រិតណាហើយ ហើយវាទំនើបដល់កម្រិតណាស់ហើយហើយវាមានវិសាលភាពទៅរំលេចដល់កម្រិតណាស់ហើយបាទសមអកុសលមិនបានចាប់នៃពេលរយៈនេះតែប៉ុណ្ណឹងស្ម